សូមគោរពជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថារំជួលចិត្តណាអ្នកនាងពេជ្រសោភាបង្ហូរទឹកភ្នែកនៅលើឆាកតន្ត្រីក្រោយពីបកស្រាយចម្រៀងជាមួយនឹងលោកខេមរៈស្រីមុននៅបទចាក់ដោតអារម្មណ៍មួយបាទចំនួនបាទប្រិមត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងកម្ពុជាតារាចម្រៀងទាំងពីរបាទនៅពេលថ្មីថ្មីនេះទើបតែបញ្ចេញនៅ MV ជាបន្តបន្ទាប់បាទដោយរៀបចំឡើងដោយផលិតកម្មរស្មីហងមាសនៅក្នុងនោះផងដែរលោកខេមរៈស្រីមុនព្រមទាំងអ្នកនាងពេជ្រសោភាបាទគឺជាដៃគូថ្មីមួយទៀតបាទដែលលោកខេមរៈស្រីមុនមិនធ្លាប់ចូលរួមសម្ដែងជាមួយនឹងគ្នាសោះឡើយប៉ុន្តែដល់ពេលចាប់ផ្ដើមសម្ដែងទៅបាទគឺចូលតួយ៉ាងខ្លាំងតែម្ដងបាទរឿងមួយចំនួនដែលយើងនឹកស្មានមិនដល់នោះបាទធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលបាទបន្ទាប់ពីអ្នកទាំងពីរសម្ដែងចេញតួបាទលក្ខណៈជាការបាទលក្ខណៈជាប្តីប្រពន្ធហើយយំសស្រាក់នៅលើឆាកតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្រិយមិត្តជ្រាបច្បាស់រួចមកហើយថាកម្ពុជាតារាចម្រៀងដ៏ល្បីឈ្មោះលោកខេមរៈស្រីមុនព្រមទាំងអ្នកនាងពេជ្រសុភាតែងតែទទួលបាននូវប្រជាប្រិយភាពខ្ពស់អំពីសំណាក់មហាជនតាមរយៈបទចម្រៀងរបស់អ្នកទាំងពីរយ៉ាងណាមិញតារាចម្រៀងប្រុសស្រីនេះបានសម្ដែងនៅបទចម្រៀងរួមគ្នាបើជាលើកដំបូងគឺបទប្រពន្ធបងមិនល្អមែនទេដែលទទួលបាននូវការគាំទ្រខ្លាំងអំពីសំណាក់មហាជនបច្ចុប្បន្ននឹងបាទអត្តន័យនៃបទចម្រៀងយ៉ាងចាក់ដោតទន្ទឹមនឹងគ្នានេះផងដែរនៅពេលថ្មីថ្មីនេះតារាចម្រៀងទាំងពីរឌួងបានលេចមុខនៅក្នុងកម្មវិធីប្រគំតន្ត្រីដ៏ធំមួយរួមគ្នាហើយបាទអ្នកទាំងពីរក៏មិនភ្លេចបាទលើកយកនៅបទចម្រៀងរបស់ខ្លួនពួកបាទរបស់ពួកគេបាទដែលកំពុងតែផ្ទុះកក្រើកនិងទទួលបាននូវការគាំទ្រខ្លាំងបាទគ្រាន់តែចេញ MV មិនទាន់បានប៉ុន្មានថ្ងៃផងអ្នកគាំទ្រចំពោះអ្នកទាំងពីរមានរាប់លានអ្នកហើយយកបទចម្រៀងមួយបទនេះមកយកមកបកស្រាយរួមគ្នាផងដែរតែអ្វីដែលធ្វើឲ្យអ្នកគាំទ្របាទជាច្រើនពេញចិត្តខ្លាំងហើយបាទធ្វើឲ្យពួកគេចាប់អារម្មណ៍ខ្លាំងនៅពេលនេះអ្នកទាំងពីរគឺសម្ដែងស៊ីសង្វាក់គ្នាបានល្អណាស់ពិតជាចូលតួមិនធម្មតាអ្នកនាងពេជ្រសុភាបានបង្ហូរទឹកភ្នែកនៅលើឆាកតន្ត្រីខណៈពេលដែលកំពុងសម្ដែងដែលធ្វើឲ្យអ្នកទស្សនាផ្ទាល់នឹងแฟนបានរបស់អ្នកទាំងពីរមានការអបអរសាទរនិងស្ទើរតែបង្ហូរទឹកភ្នែកទៅតាមតួសម្ដែងទាំងពីរទៅហើយបើ Facebook មានការកោតសរសើរបើចំពោះទេពកោសលរបស់អ្នកទាំងពីរបើមិនថាតែសម្ដែងជាមួយនឹងតារាណាទេបើសិតតែចូលតួប្រហាក់ប្រហែលនិងលយកបខ្ជូតដូចគ្នាតែម្ដងបាទនេះដូចនេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា